បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំឲ្យខាតទៅយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព័ត៌មានមួយជាមួយនឹងខ្ញុំបាទបាទវាសនាមនុស្សមើលមិនឃើញកំពូលតារាស្រី6ដួងបានក្លាយជាជំទាវក្នុងពេលមួយប្រភេទភ្នែកមានរូបភាពបាទចង់ដឹងព័ត៌មានទស្សនាយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបាទបាទវាសនារបស់មនុស្សយើងម្នាក់ម្នាក់មិនអាចកំណត់ដឹងមុននោះទេពេលខ្លះឡើងពេលខ្លះចុះជាច្បាប់របស់ធម្មជាតិទៅហើយសំខាន់គឺមានការប្រឹងប្រែងមិនចុះចាញ់ក្នុងនោះក៏មានកត្តារួមផ្សំនិងសំណាងផងដែរជាក់ស្ដែងសូមក្រឡេកមកមើលស្ត្រីដែលជាអ្នកសិល្បៈចំនួន6នាក់មានវាសនាទទួលបានការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សមិនគួរឲ្យជឿប្រែក្លាយខ្លួនពីអ្នកសិល្បៈធម្មតាមកមានងារជាជំទាវនិងមានទ្រព្យសម្បត្តិរស់នៅយ៉ាងសោយសុខក្នុងជីវិតចង់ដឹងថាពួកគេជានរណាខ្លះសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅរូបភាពខាងក្រោមជាមួយនឹងខ្ញុំបាទបាទទី1តារាចម្រៀងជើងចាស់អ្នកស្រីហឹមស៊ីវ៉នប្រែក្លាយជាជំទាវក្រោយពីរៀបការជាមួយឯកឧត្តមប៉ៅម៉ាលីអគ្គនាយកនៃអគ្គនាយកដ្ឋានដឹកជញ្ជូននិងក្រសួងសាធារណការនិងដឹកជញ្ជូនបាទគឺថាអ្នកស្រីហ៊ុនស៊ីវ៉ាន់ណាគាត់មានងារជាជំទាវបាទក្រោយពេលដែលគាត់បានរៀបអពីពីឯងួយបាននេះគឺថាមនុស្សយើងវាសនាមិនដូចគ្នាទេបាទអាចក៏ពេលខ្លះក៏ឡើងពេលខ្លះក៏ចុះរស្មីប្រចាំថ្ងៃអញ្ចឹងបាទទី2អតីតពិធីការនីម៉ៅចំណានហៅស្រីតូចចំណានសប្តាហ៍ថ្ងៃមានងារជាជំទាវក្រោយពីបានរៀបអភិវិពាជាមួយអ្នកអង្គាគិតមេងប្រធានក្រុមហ៊ុន Royal Group និងជាប្រធានសហភាពអធិស្ស្រ័យនិងជាប្រធានសហភាពពាណិជ្ជកម្មកម្ពុជាបាទឃើញថាគាត់ម្នាក់ម្នាក់ពិតជាមិនធម្មតាមែនបាទនៅសុខសុបក៏បានคล้ายជាជំទាវបាទទស្សនាបន្តបាទទី3អតីតតារាបង្ហាញម៉ូដែលលីយ៉ាណាសប្តាហ៍ថ្ងៃមានងារជាជំទាវបន្ទាប់ពីបានរៀបការជាមួយអ្នកអង្គការហុងពីវអគ្គនាយកក្រុមហ៊ុនពិភពថ្មីក្រុមម្ចាស់បូរីពិភពថ្មីនិងជាម្ចាស់គ្រឹះស្ថានហិរញ្ញវត្ថុពិភពថ្មីបាទណានេះគឺជារូបលោកបាទនិងភរិយារូបអ្នកកូនបាទThank you.
ួយទៀតហើយបាទទី4តារាចម្រៀងអកបូរីបន្ទាប់ពីបានរៀបការជាមួយមន្ត្រីជាន់ខ្ពស់ក្រសួងពាណិជ្ជកម្មសុទ្ធតារាសពថ្ងៃអ្នកនាងគឺជាជំទាវមួយរូបផងដែរបាទនេះគឺជារូបនាងជាមួយនឹងស្វាមីរបស់គាត់បាទទី5តារាចម្រៀងផាន់ម៉ូនីកាផ្លាស់ប្ដូរវាសនាក្លាយជាជំទាវក្នុងចន្លោះឆ្នាំ2007បន្ទាប់ពីបានផ្ទឹមរៀបការជាមួយលោកកុងសុកម៉េងមានតួនាទីជាជំនួយការផ្ទាល់របស់សម្ដេចក្រឡាហោមសខេងបាទបាទគឺជារូបបាទភាពរបស់គាត់ជាមួយនឹងស្វាមីរបស់គាត់បាទទី6តារាសម្ដែងពេជ្រច័ន្ទបរមីទទួលងារជាជំទាវម្នាក់ក្រោយពីបានរៀបការជាមួយឯកឧត្តមសេនីយ៍ឯកកែវវ៉ាន់ថនអ្នកនាំពាក្យអគ្គនាយកដ្ឋាននគរបាលអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃបាទឃើញថាគាត់ម្នាក់សិតតែមានមុខងារជាជំទាវបាទសារតែគាត់បានរៀបពីរពីជាមួយនឹងស្វាមីបាទគាត់ជាមូលឃើញបានតារាឬមួយក៏ជនសាមញ្ញយើងមានពេលខ្លះគាត់ចាប់ដែរបាទខ្លះនៅសពសពទៅមានអ្នកអីចឹងមកនេះតើបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដោយអចេតនាពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅវីដេអូខ្ញុំបាទហើយជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ